បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់វីដេអូថ្មីរបស់ខ្ញុំមួយនេះហ្នឹងហើយបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការបង្កើត Gmail account បាទដើម្បីយកទៅបង្កើតនៅគណនី PayPal តាំងពីទៅ Gmail នេះខ្ញុំជឿថាមានបងប្អូនច្រើនណាស់បាទដែលគាត់បានយល់គាត់បានស្គាល់ហើយគាត់ក៏ចេះធ្វើការបង្កើតដោយខ្លួនឯងដែរប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំគ្រាន់តែចង់ធ្វើការចែកម្លែកបាទក៏បង្ហាញទៅកាន់បងប្អូនដែលថ្មីដែលគាត់មិនស្ទាន់ស្គាល់ថា Gmail នេះគឺជាអ្វីហើយការបង្កើត Gmail account នេះគឺត្រូវធ្វើការបង្កើតដោយរបៀបណាដោយសារតែមានបងប្អូនខ្លះគាត់បានធ្វើការឆាតមកកាន់ខ្ញុំហើយបងប្អូនខ្លះគាត់បានធ្វើការ comment បាននៅខាងក្រោមវីដេអូរបស់ខ្ញុំបងប្អូនថ្មីគាត់តែងតែឮខ្ញុំធ្វើការបង្ហាញពីរបៀបនៃការចុះឈ្មោះដើម្បីរកលុយជាមួយនឹង app ផ្សេងណាគឺខ្ញុំតែងតែនិយាយថាយើងត្រូវធ្វើការចុះឈ្មោះជាមួយនឹង GoGoal account ឬក៏ចុះឈ្មោះជាមួយនឹង Gmail នៅពេលដែលគាត់ឮអញ្ចឹងគឺគាត់មិនទាន់ស្គាល់ហើយគាត់មិនទាន់យល់ទេដូចនេះហើយគាត់បានធ្វើការស្នើមកកាន់ខ្ញុំឲ្យខ្ញុំនឹងជួយធ្វើការបង្ហាញពីរបៀបនៃការបង្កើតបាទ Gmail account នេះបង្ហាញទៅកាន់ពួកគាត់ផងដូចនេះហើយនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញហើយខ្ញុំក៏សង្ឃឹមថាសម្រាប់វីដេអូមួយនេះក៏អាចធ្វើការបកស្រាយនៅចម្ងល់ដែលបងប្អូនទាំងអស់គ្នាមិនទាន់យល់បាទជាមួយនឹងបាទ Gmail account នេះតែម្ដងហើយខ្ញុំសូមបញ្ជាក់ដែរសម្រាប់ Gmail account ក្នុងពេលបច្ចុប្បន្ននេះគឺវាមានសារៈសំខាន់មែនទែនសម្រាប់បងប្អូនដែលប្រើប្រាស់នៅទូរស័ព្ទដៃ smartphone សូម្បីតែយើងមើលនៅ YouTube ក៏ទាមទារនៅ Gmail បាទសូម្បីតែយើងធ្វើការចុះឈ្មោះរកលុយជាមួយនឹង app ផ្សេងក៏យើងត្រូវការប្រើនៅ Gmail ហើយយើងបង្កើតបាទ Apple ID បាទសម្រាប់ទូរស័ព្ទដៃ iPhone ណាក៏យើងទាមទារនៅ Gmail នេះបាទសូម្បីតែធ្វើការបង្កើតគណនី PayPal ហ្នឹងក៏យើងទាមទារឲ្យមាន Gmail នេះដែរដូចនេះហើយក្នុងវីដេអូនេះខ្ញុំផ្ដោតទៅលើការបង្កើត Gmail account ដើម្បីទៅបង្កើតបាទនៅគណនី PayPal តែម្ដងតើឥឡូវបងប្អូនអរគ្នាមុននឹងធ្វើការបង្ហាញបាទទៅកាន់បងប្អូនអរគ្នាបាទសូមបងប្អូនដែលថ្មីបាទដែលមិនទាន់បាន Subscribe ទៅលើ Channel របស់ខ្ញុំបាទសូមបងប្អូនអរគ្នាជួយចុចនៅប៊ូតុង Subscribe ម្នាក់មួយផងបាទបន្តមកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅលើគន្លឹះនៃចំណេះដឹងឬក៏ពាក់ព័ន្ធទៅលើការរកលុយផ្សេងជាច្រើនទៀតបាទតាមរយៈ website ឬក៏ការរកលុយជាមួយនឹង app ផ្សេងជាច្រើនទៀតបាទដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង Channel មួយនេះតែម្ដងតើឥឡូវកុំឲ្យខានពេលយូរខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាតែម្ដងតើឥឡូវសម្រាប់បងប្អូនដែលប្រើប្រាស់នៅទូរស័ព្ទដៃ Android គឺយើងនឹងមាន Play Store ហើយសម្រាប់បងប្អូនដែលប្រើប្រាស់នៅទូរស័ព្ទដៃ iOS គឺយើងអាចចូលទៅកាន់ App Store ហ្នឹងហើយសម្រាប់វីដេអូក្រោយបន្ទាប់ពីការបង្ហាញពីរបៀបនៃការបង្កើត Gmail នេះណាខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលប្រើប្រាស់នៅទូរស័ព្ទដៃ iPhone ណាខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើតបាទ Apple ID សម្រាប់ប្រើខ្លួនឯងតែម្ដងហ្នឹងហើយតោះឥឡូវសម្រាប់បងប្អូនដែលប្រើប្រាស់នៅទូរស័ព្ទដៃ Android យើងចូលទៅកាន់ Play Store អញ្ចឹងខ្ញុំសូមបញ្ជាក់ទីសិនសម្រាប់ការបង្កើតនៅ Gmail account នេះណាគឺយើងអាចបង្កើតតាមរយៈ app ផ្ទាល់ក៏បានយើងអាចប្រើទៅតាមច្រមក៏បានឬក៏យើងប្រើប្រាស់ទៅលើបាទ browser ផ្សេងជាច្រើនទៀតក៏បានដែរណាវាមិនជាបញ្ហាទេប៉ុន្តែវាគឺជាជំរើសរបស់បងប្អូនទាំងអស់គ្នាសម្រាប់ទូរស័ព្ទដៃបងប្អូនខ្លះគឺអត់ទាន់មានទេ Gmail បើតាមការប្រើប្រាស់របស់ខ្ញុំណាខ្ញុំចូលទៅទូរស័ព្ទដៃខ្លះគឺអត់មានទេអញ្ចឹងបើសិនជាអត់មាន app ហ្នឹងណាយើងអាចចូលទៅកាន់ Play Store ហើយយើងនឹងឃើញប៊ូតុង search បាទយើងគ្រាន់តែ search ពាក្យថាបាទ Gmail ណាយើងគ្រាន់តែ search ពាក្យថា Gmail យើងនឹងឃើញហើយបាទហើយបន្ទាប់មកយើងគ្រាន់តែធ្វើការដំឡើងបាទ app មួយហ្នឹងទុកនៅក្នុងទូរស័ព្ទដៃរបស់យើងតែម្ដងណាហើយជាពិសេសគឺទូរស័ព្ទដៃ iPhone តែម្ដងបាទគឺបើតាមការខ្ញុំឃើញណាគឺមិនសូវមានទេតលតែយើងចូលទៅដំឡើងតែម្ដងតើឥឡូវកុំឲ្យខាតពេលយូរបន្ទាប់ពីយើងធ្វើការដំឡើង app មួយហ្នឹងហើយបាទ app Gmail ណាយើងនឹងចូលមកអញ្ចឹងយើងគ្រាន់តែចូលមកកន្លែងហ្នឹងយើងមើលចំហៀងខាងហ្នឹងបាទយើងចុចលើហ្នឹងមកបាទបន្តមកទៀតបងប្អូនទាំងអស់គ្នានឹងឃើញនេះប៊ូតុងបាទកន្លែងរូបក្បាលមនុស្សហ្នឹងបាទកន្លែងសញ្ញាបូកណាបាទយើងចូលមកកន្លែងហ្នឹងមកយើងចុចលើហ្នឹងបាទបន្តមកយើងនឹងឃើញខាងលើនេះគឺគេដាក់ថា Google ណាយើងចុចលើ Google ហ្នឹងមក
បាទបន្ទាប់មកយើងត្រូវធ្វើការដោះសោអេក្រង់នៃទូរស័ព្ទដៃរបស់យើងសិនសម្រាប់បងប្អូនខ្លះក៏អត់ទាន់យល់ថាតើព្រោះខ្ញុំជួបណាបងប្អូនខ្លះគាត់សួរថាតើតំណឹងដោះសោអេក្រង់ហ្នឹងអេក្រង់អីគេតាំងពីទៅគឺអេក្រង់ដែលយើងបានធ្វើការដាក់លេខកូដដើម្បីចូលទៅកាន់ទូរស័ព្ទដៃរបស់យើងណាយើងតែងតែចាក់សោឥឡូវដោយសារតែខ្ញុំបានធ្វើការ scan នៅម្រាមដៃអញ្ចឹងខ្ញុំ scan ម្រាមដៃរបស់ខ្ញុំហ្នឹងហើយបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការដោះសោខ្លួនឯងរួចរាល់យើងនឹងចូលមកកាន់ទម្រង់នេះតែម្ដងបាទហើយត្រង់ចំណុចខាងលើនេះគឺសម្រាប់អ្នកដែលគាត់បានធ្វើការបង្កើតបាទ Gmail នេះរួចរាល់ណាគាត់បង្កើត Gmail នេះរួចរាល់ឧទាហរណ៍ថាគាត់ផ្លាស់ប្ដូរនៅទូរស័ព្ទអីគាត់មាន email គាត់ចាំ password អីគាត់អាចចូលកន្លែងហ្នឹងមកបំពេញតែ email បន្ទាប់មកយើងចុច next មកគឺគេឲ្យយើងធ្វើការបំពេញ password គឺយើងចូលទៅកាន់បាទចូលទៅកាន់ Gmail របស់យើងតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលថ្មីគឺយើងត្រូវកលេចមកមើលត្រង់ចំណុចខាងក្រោមបាទដែលមានពាក្យថា new account បើយើងចុចលើ new account បន្ទាប់មកយើងចុចនៅលើខាងលើបាទគឺការបង្កើតហ្នឹងគឺសម្រាប់យើងខ្លួនឯងតែម្ដងណាបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់មួយគឺជាទម្រង់នៃការបំពេញនៅឈ្មោះរបស់យើងសម្រាប់បងប្អូនខ្លះគាត់តែងតែសួរខ្ញុំដែរគាត់ថាតើការដាក់ឈ្មោះនេះយើងដាក់ឈ្មោះពិតប្រាកដឬក៏មិនចាំបាច់បើសម្រាប់ខ្ញុំធ្វើការបង្កើតប្រើប្រាស់ខ្លួនឯងនេះគឺខ្ញុំតែងតែធ្វើការដាក់នៅឈ្មោះរបស់ខ្ញុំខ្លួនឯងតែម្ដងណាហើយបងប្អូនខ្លះគាត់សួរដែរថាតើនៅក្នុងទូរស័ព្ទដៃមួយហ្នឹងយើងអាចដាក់ Gmail បានប្រហែលមិនជាបញ្ហាទេបងប្អូនអរគ្នាសម្រាប់ខ្ញុំប្រើ Gmail យ៉ាងច្រើននៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំតែមួយទេណាតើឥឡូវខ្ញុំនឹងឧទាហរណ៍មួយឥឡូវខ្ញុំនឹងធ្វើការដាក់ថាវ៉ាន់បាទវ៉ាន់តារាបាទហើយបន្ទាប់មកអានេះខ្ញុំដាក់សតែម្ដងបាទសម្រាប់បងប្អូនអរគ្នាអាចធ្វើការបំពេញនៅឈ្មោះរបស់បងប្អូនអរគ្នាខ្លួនឯងមកណាសម្រាប់ខ្ញុំគ្រាន់តែធ្វើការឧទាហរណ៍បង្ហាញទៅកាន់បងប្អូនអរគ្នាតែប៉ុណ្ណោះណាតើឥឡូវបន្ទាប់មកយើងគ្រាន់តែធ្វើការចុចនេះនៅខាងក្រោមនេះយើងចុចលើពាក្យថា next ហ្នឹងមកបាទហើយបន្ទាប់មកគឺយើងនឹងចូលមកកាន់ទម្រង់មួយគឺជាទម្រង់នៃការបំពេញថ្ងៃខែឆ្នាំកំណើតរបស់យើងតែម្ដងត្រង់ចំណុចនេះបើសិនជាបងប្អូនគ្នាធ្វើការបង្កើតដោយប្រើប្រាស់ខ្លួនឯងតែម្ដងយើងគួរតែធ្វើការដាក់ថ្ងៃខែឆ្នាំកំណើតមកនៅពេលដែល Gmail របស់យើងមានបញ្ហាយើងក៏មានថ្ងៃខែឆ្នាំកំណើតនេះដើម្បីយកទៅស្រង់វិញតោះឥឡូវឧទាហរណ៍ថាខ្ញុំដាក់ខែនេះហើយថ្ងៃគឺខ្ញុំដាក់មក01បាទឥឡូវឆ្នាំខ្ញុំដាក់1990ចុះណាហើយបងប្អូនអរគ្នាគឺត្រូវតែធ្វើការដាក់ឲ្យលើសពីអាយុ18ឆ្នាំបើសិនជាយើងមិនចង់ដាក់ឈ្មោះឬក៏ថ្ងៃខែឆ្នាំកំណើតឲ្យបានពិតប្រាកដណាយើងអាចធ្វើការដាក់ធ្វើយ៉ាងណាឲ្យលើសពីអាយុ18តោះឥឡូវ gender យើងចូល gender យើងចុចកន្លែងនេះបាទយើងចុចកន្លែងនេះមកយើងធ្វើការរើសភេទរបស់យើងស្រីយើងដាក់ស្រីប្រុសយើងដាក់ប្រុសហើយបើសិនជាយើងភេទទី3យើងដាក់ភេទទី3បើយើងមិនចង់បង្ហាញទេអាហ្នឹងគឺសំខាន់លើយើងណាសម្រាប់ខ្ញុំដាក់ប្រុសតែម្ដងហើយបន្ទាប់មកយើងគ្រាន់តែចុចនៅលើពាក្យថា next តទៅមុខមកហើយក៏យើងមានជំរើសបាទក្នុងការរើសនៅ email ដែលខ្លួនឯងដែរបាទគឺគេមានជំរើស2ដើម្បីឲ្យយើងធ្វើការរើសយើងរើសវ៉ាន់តារាសក៏បានបាទវ៉ាន់តារាស99ក៏បានដែរប៉ុន្តែបើសិនជាបងប្អូនអរគ្នាគិតថាជំរើសទាំងពីរនេះបងប្អូនអរគ្នាមិនពេញចិត្តទេបងប្អូនអរគ្នាចង់ធ្វើការដាក់ដោយខ្លួនឯងស្រឡាញ់លេខកតុយនេះស្រឡាញ់ដោយរបៀបណាអូខេវាអត់ជាបញ្ហាទេគឺបងប្អូនគ្នាត្រូវកលេចមកមើលខាងក្រោមគឺមានពាក្យថាបាទ create យើងចុចនៅលើនឹងមកបាទបន្ទាប់មកគឺគេឲ្យយើងធ្វើការបំពេញនៅខ្លួនឯងហ្នឹងណាយើងអាចដាក់មកដាក់ឈ្មោះអីក៏បានដែរបាទឥឡូវទៅថាវ៉ាន់បាទតារាសបាទហើយបងប្អូនគ្នាចង់ដាក់លេខប៉ុន្មាន11មែនទេ22 33អញ្ចឹងមែនទេអូខេអាហ្នឹងយើងដាក់ដោយខ្លួនឯងមកបាទដាក់ដោយខ្លួនឯងមកប៉ុន្តែឥឡូវសម្រាប់ខ្ញុំមិនចង់ធ្វើការរើសទៀតទេព្រោះខ្ញុំចង់រើសយកខាងលើនេះតែម្ដងខ្ញុំមិនចង់ធ្វើការបង្កើតដោយខ្លួនឯងបើយើងបង្កើតដោយខ្លួនឯងហើយយើងគ្រាន់តែចុចលើពាក្យ next មកណាហើយកន្លែងនេះគឺឥឡូវខ្ញុំថាខ្ញុំរើសខាងលើតែម្ដងបាទបន្តមកយើងគ្រាន់តែចុចលើពាក្យថា next បាទ next ខាងក្រោមនេះបាទយើងចុចលើពាក្យ next តែម្ដងហើយបន្តមកគឺកន្លែងនេះគឺជាកន្លែងដែលយើងត្រូវធ្វើការបំពេញនៅ password ហើយចំណុចនេះគឺជាចំណុចដែលសំខាន់មែនទែនសម្រាប់បងប្អូនដែលគាត់ចង់ធ្វើការបង្កើតនៅគណនី PayPal គាត់ថាគាត់មិនដឹងថាតើយើងត្រូវដាក់ password ដោយរបៀបណាទេតាំងក៏ប៉ុតទៅខ្ញុំនៅពេលដែលខ្ញុំបង្ហាញពីរបៀបនៃការបង្កើតគណនី PayPal ណាខ្ញុំតែងតែធ្វើការបង្ហាញថា password ហ្នឹងយើងត្រូវធ្វើការដាក់ដោយរបៀបណាដាក់សញ្ញាអីខ្លះអញ្ចឹងណាខ្ញុំក៏បានធ្វើការបង្ហាញប៉ុន្តែគ្រាន់ថានៅតែមានបងប្អូនខ្លះហ្នឹងគាត់មិនទាន់
យល់នៅឡើយទេថាតើដាក់នឹងដាក់ដោយរបៀបណាគឺគាត់មិនទាន់យល់សោះតែម្ដងតើឥឡូវសម្រាប់ពេលនេះគឺខ្ញុំនឹងធ្វើការបង្ហាញតែម្ដងថាតើយើងត្រូវដាក់ដោយរបៀបណាណាឥឡូវកន្លែងនេះគឺកន្លែងសូហើយកន្លែងនេះកន្លែងបិទអញ្ចឹងខ្ញុំនឹងធ្វើការសូឲ្យបងប្អូនគ្នាមើលតែម្ដងណា password ឥឡូវឧទាហរណ៍ថាខ្ញុំដាក់ឈ្មោះគេមិញវ៉ាន់ឥឡូវឧទាហរណ៍ថាខ្ញុំដាក់ឈ្មោះមិញចុះណាវ៉ាន់ដារ៉ាសអូខេដាក់អញ្ចឹងមិនជាបញ្ហាទេអក្សរតូចទាំងអស់ក៏បានអក្សរធំទាំងអស់ក៏បានដែរណាវាមិនជាបញ្ហាទេសំខាន់គឺនៅកតុយឬក៏ក្បាលនេះគឺយើងត្រូវបន្ថែមលេខឬក៏សញ្ញាផ្សេងណាឥឡូវទៅថាខ្ញុំដាក់11 22 33ណាខ្ញុំដាក់លេខអញ្ចឹងចុះបន្ទាប់មកគឺយើងត្រូវបន្ថែមនៅសញ្ញាបើសិនជាបងប្អូនគ្នាដាក់តែប៉ុណ្្នឹងទេយើងក៏មិនអាចធ្វើការបង្កើតគណនី PayPal ទទួលបានជោគជ័យដែរណាបងប្អូនគ្នាត្រូវចាំកន្លែងហ្នឹងតើឥឡូវឧទាហរណ៍ថាខ្ញុំដាក់សញ្ញា add មួយបាទបន្ទាប់មកយើងដាក់សញ្ញាផ្សេងទៀតឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំដាក់នេះបាទឬក៏នេះឃើញទេអញ្ចឹង PayPal ហ្នឹងគឺឥឡូវហ្នឹងគឺ update ហ្នឹងគឺ update ត្រង់ចំណុច password ហ្នឹងតែម្ដងបើសិនជាបងប្អូនគ្នាដាក់មិនត្រឹមត្រូវគឺយើងមិនអាចធ្វើការបង្កើតទទួលបានជោគជ័យឡើយត្រង់ចំណុចនេះគឺនៅតែមានបងប្អូនសួរនៅឡើយគាត់ថាគាត់ដាក់ password ហើយគឺដាក់មិនត្រូវដាក់ហើយមិនត្រូវបាទគឺដោយសារតែបងប្អូនគ្នានឹងដាក់ password មិនត្រូវជាមួយនឹង PayPal ឲ្យតែម្ដងណាគឺមិនត្រូវជាមួយនឹង Gmail របស់យើងទៀតអាហ្នឹងឃើញទេបងប្អូនគ្នាឥឡូវយើងមិនចាំបាច់ថាដាក់ដូចខ្ញុំទេបងប្អូនគ្នាចង់ដាក់អីគេបូកដកអីណាភាគរយអីដាក់អញ្ចឹងទៅហើយសញ្ញា add ក្រោយក៏បានដែរអញ្ចឹងយើងមិនចាំបាច់ដាក់ add ក៏បានដែរអាហ្នឹងគឺជារឿងបងប្អូនគ្នាទេសំខាន់ឲ្យតែមានសញ្ញាផ្សេងនៅខាងក្រោយនៃ password របស់យើងឬក៏ដើមដំបូងនៃ password របស់យើងនេះខ្ញុំបង្ហាញអ្នកដែលគាត់បានធ្វើការបាទបង្កើតGmail ដើម្បីធ្វើការបង្កើតនៅគណនី PayPal ហើយសម្រាប់បងប្អូនដែលធ្វើការបង្កើតដោយប្រើប្រាស់ដោយខ្លួនឯងដោយមិនចាំបាច់ធ្វើការបង្កើត PayPal អត់ជាបញ្ហាទេយើងចង់ដាក់យ៉ាងម៉េចក៏បានដែរសំខាន់ឲ្យតែការបង្កើត Gmail នេះគេឲ្យណាបង្កើត Gmail នេះឲ្យអញ្ចឹងសម្រាប់ការដាក់ password នេះមានជាបញ្ហាទេសម្រាប់ Gmail បាទគឺសំខាន់គឺសម្រាប់បងប្អូនដែលបង្កើតនៅគណនី PayPal តែម្ដងណាគឺសម្រាប់គាត់គឺវាមានបញ្ហាតោះឥឡូវបងប្អូនគ្នានឹងយល់ណាថាតើយើងត្រូវដាក់សញ្ញាអីគេខ្លះដើម្បីឲ្យទទួលបានជោគជ័យក្នុងការបង្កើត PayPal អញ្ចឹងខ្ញុំសូមធ្វើការដាក់ password ដោយខ្លួនឯងបន្តិចសិនបាទអូខេតោះឥឡូវបងប្អូនគ្នាខ្ញុំបានធ្វើការបំពេញនៅ password រួចរាល់ហើយខ្ញុំក៏សង្ឃឹមថាបងប្អូនគ្នាធ្វើការដាក់ password ដោយខ្លួនឯងទទួលបានជោគជ័យដែរតោះឥឡូវបន្តមកយើងចុចលើពាក្យថា next ណាចុចលើ next មកហើយ password នេះបើសិនជាបងប្អូនគ្នាដាក់ទៅ Gmail មិនឲ្យណាមិនឲ្យយើងធ្វើការដាក់ password ហ្នឹងគឺយើងត្រូវធ្វើការផ្លាស់ប្ដូរនៅ password ផ្សេងមកណាវាមិនជាបញ្ហាទេបន្ទាប់មកយើងនឹងចូលមកចំណុចមួយគឺជាចំណុចដែលយើងត្រូវធ្វើការដាក់នៅលេខទូរស័ព្ទដៃណាមួយទៀតបងប្អូនគ្នានេះយើងអាចធ្វើការចុច skip នេះក៏បានដែរណាបើសិនជាយើងមិនធ្វើការដាក់លេខទូរស័ព្ទដៃប៉ុន្តែទូរស័ព្ទខ្លះគឺទាមទារយើងត្រូវតែដាក់នៅលេខទូរស័ព្ទដៃតែម្ដងណាគឺទាមទារឲ្យយើងដាក់ត្រូវតែដាក់លេខទូរស័ព្ទដៃតោះឥឡូវបន្ទាប់មកខ្ញុំមិនចាំបាច់ដាក់ skip ទេខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដាក់លេខទូរស័ព្ទដៃតែម្ដងណាកុំឲ្យបងប្អូនគ្នានៅឆ្ងល់ច្រើនឥឡូវខ្ញុំសូមធ្វើការផ្លាស់ប្ដូរនៅលេខទូរស័ព្ទដៃមួយនេះសិនអូខេឥឡូវខ្ញុំបានធ្វើការដាក់នៅលេខទូរស័ព្ទដៃឯងបងប្អូនគ្នាដាក់លេខទូរស័ព្ទដៃរបស់បងប្អូនរបស់គ្នាខ្លួនឯងមកណាបន្ទាប់មកយើងគ្រាន់តែចុចលើពាក្យ next បាទដើម្បីយក password ឬក៏លេខកូដចំនួន6ខ្ទង់យកមកបំពេញនៅត្រង់ចំណុចមួយទៀតតើឥឡូវខ្ញុំនឹងបង្ហាញតែម្ដងឥឡូវយើងចុចលើពាក្យ next មកអូខេឥឡូវបងប្អូនទាំងអស់គ្នាបាទដោយសារតែការបង្កើតនេះគឺវាមិនទាមទារលេខមិនទាមទារនៅលេខកូដណាខ្ញុំឆ្ងល់ដែរចំណុចនេះបាទអីខ្ញុំសូមបញ្ជាក់ដែរឥឡូវខ្ញុំសូមចុចទៅមុខទីសិនខ្ញុំសូមបញ្ជាក់ដែរសម្រាប់បងប្អូនដែលបង្កើតនៅពេលដែលយើងដាក់នៅលេខទូរស័ព្ទដៃណានៅពេលដែលយើងដាក់បញ្ចូលហើយបើសិនជាវាទាមទារឲ្យយើងធ្វើការដាក់លេខកូដចំនួន6ខ្ទង់ណាគឺយើងត្រូវចូលមកមើលកន្លែងនេះបាទយើងចូលមើលកន្លែងនេះសារនេះបងប្អូនខ្លះអត់ទាន់យល់ទេយើងចូលមកមើលកន្លែងហ្នឹងមកបងប្អូនទាំងអស់គ្នានឹងឃើញសារមួយដែលគេផ្ញើពី Google តែម្ដងណាគឺគេផ្ញើពី Google មកអញ្ចឹងយើងយកលេខកូដចំនួន6ខ្ទង់ហ្នឹងមកយកមកបំពេញនៅក្នុង Gmail យើងមកគឺជាការស្រេចហើយណាសម្រាប់ខ្លះគឺវាអត់ផ្ញើមកអញ្ចឹងណាគឺវាអត់ទាមទារលេខកូដទេសម្រាប់ខ្លះគឺវាទាមទារអញ្ចឹងការបង្ហាញរបស់ខ្ញុំនេះគឺវាអត់មានទាមទារទេអញ្ចឹងហើយបងប្អូនគ្នាត្រូវធ្វើការដាក់ដោយខ្លួនឯងណាបន្ទាប់មកយើងចុចលើពាក្យថា I agree តែម្ដងនៅពេលនេះគឺយើងនឹងទទួលបាន
បាទយើងនឹងទទួលបាន Gmail មួយដែលយើងធ្វើការបង្កើតទទួលបានជោគជ័យហើយតោះឥឡូវយើងចូលម្ដងទៀតហើយឥឡូវយើងចុចនៅលើនេះមកចុចលើនេះដើម្បីទៅមើល Gmail ថ្មីអូខេនេះគឺជា Gmail ដែលខ្ញុំបានធ្វើការបង្ហាញពីរបៀបនៃការបង្កើតមិញតែយើងចុចលើនឹងមកបាទយើងចុចលើនឹងមកយើងនឹងឃើញហើយនេះឃើញទេ Gmail ថ្មីរបស់យើងចំណុចនេះគឺវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញនៅក្នុងការបង្កើតនៅក្នុងទូរស័ព្ទដៃតាមក៏ពិតទៅបើសិនជាយើងចង់បង្កើត Gmail នេះតាមរយៈកុំព្យូទ័រគឺល្អជាងយើងបង្កើតទៅវា full ជាងក្នុងការបង្កើតតាមរយៈទូរស័ព្ទដៃណាតែឥឡូវបងប្អូនអរគ្នាសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទបើសិនជាបងប្អូនអរគ្នានៅមានចម្ងល់ត្រង់ចំណុចណាអាចធ្វើការ comment នៅខាងក្រោមវីដេអូមួយនេះឬក៏អាចធ្វើការឆាតមកកាន់ខ្ញុំតាមរយៈ page ដែលខ្ញុំបានធ្វើការដាក់នៅខាងក្រោមវីដេអូមួយនេះតែម្ដងបាទឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ